អ៊ីរៀបផ្ញើទៅណាអ៊ី ផ្ញើទៅអឺឆ្នេររៀមព្រះសីហនុហើយសំខាន់ណាភ្ញៀវកំងថ្ងៃនេះណាមិនភ្ញៀវខ្មែរណាបងប្អូនភ្ញៀវជនជាតិបារាំងណាដែលគាត់មកធ្វើ resort ធ្វើអីនៅខ្មែរណាហើយគាត់ពេញចិត្តនេះនឹងប្រទេសទៅកពើពួយអាមេរិកយើងដែលយើងផុសលក់ក៏ឃើញល្អល្អពេកដំបូងគាត់ចាប់អារម្មណ៍ផាងធំប៉ុន្តែផាងធំវាអស់អាពួយអាមេរិកវាល្អសល់តែសល់តែមួយផាងដែលល្អអញ្ចឹងអាមួយផាងហ្នឹងក៏គាត់យកហើយនឹង កូននេះក៏គាត់យកហើយដោយពូជអាមេរិកមានតិចបងប្អូនដូចដែលខ្ញុំបានជម្រាបបងប្អូននៅក្នុងវីដេអូហើយថាពូជអាមេរិកនេះជាប្រភេទពូជក្រចេញកូនហើយវាប្រភេទវារៀងធ្ងន់ណាវាថាវាក្រចេញកូនហើយវាធំក៏មិនលឿនដែរប៉ុន្តែវាស្អាតបែបលំអបែបដាក់តាំងអញ្ចឹងវារៀងគៀងអៀងហើយនេះដោយសារវារៀងមលប់ហើយបងប្អូនមកវាលូតទៅបើអាកាលដំបងបើវាត្រូវពលឺថ្ងៃខ្លាំងវាទឿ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 ហើយសាច់វាឡើងក្រាស់ក្រាស់ហើយបងប្អូនប៉ុន្តែអានេះវារៀងដូចថាសនុកសុកស្រួលគេរៀងលូតបន្តិចប៉ុន្តែជាក់ស្ដែង ពូជអាមេរិកនេះដោយដែលខ្ញុំផុសជូនបងប្អូននៅក្នុងវីដេអូបើកាន់បើកាន់តែត្រូវថ្ងៃកាន់តែខ្លាំងគឺពូជនេះកាន់តែទឿខ្លាំងសាច់ច្រើនហើយនឹងព្រៀងក្អៀងអៀងណាបងប្អូនហើយឥឡូវនេះយើងកំពុងតែរៀបហើយនឹងយើងកាត់អានេះយើងកាត់ក្រដាសហ្នឹងដើម្បីញុកទៅកុំឲ្យខូចអីវ៉ាន់របស់ភ្ញៀវអញ្ចឹងណាហើយសម្រាប់ការផ្ញើជូនគឺថាធានាបងប្អូនយ៉ាងគេថាកសិដ្ឋានប្រទេសទៅកពើវិចខ្ចប់មិនឲ្យបងប្អូនណាមានការព្រួយបារម្ភទេហើយថ្ងៃមុនយើងទឹមផ្ញើទៅមណ្ឌលគិរីហើយបងប្អូនឥឡូវ នេះយើងដាក់ទៅខាងបស័យហនុម្ដងហើយសម្រាប់បងប្អូនដែលត្រូវការពូជអាមេរិកពូជអូស្ត្រាលីចាគឺធានាថាប្លែកពីគ្នាហើយសុទ្ធល្អគឺដាក់កំងបាននៅកសិដ្ឋានប្រទេសទៅកពើបងប្អូននៅក៏មករកកន្លែងញុកមួយមួយសិនសំខាន់អ្នកដើយកូនឈើទៅទៀតបើយើងអត់ញុកចេះទេពេលប្រទាទៅដល់ភ្ញៀវគឺថាវាវាយគ្នាវាទក់របស់ភ្ញៀវអស់តែម្ដងណាបងប្អូនតែយើងញុកវាចឹងកុំឲ្យវា មានការប៉ះទង្គិចឆ្លោះទាស់ទែងគ្នាហើយប្រទាលនេះចេញរហូតហ្នឹងបងប្អូនដឹកនៅពេញនៅអីហ្នឹងចេញរហូតដែរហ្នឹងប៉ុន្តែគាត់ថាពេលខ្លះទៅក៏តនេបានថតពេលខ្លះទៅក៏តនេមិនបានថតថ្ងៃមុនដឹកឲ្យភ្ញៀវជនបរទេសដែរនៅពេញហើយថ្ងៃមុននោះភ្ញៀវដូនពេញនោះក៏មងដែរហើយប៉ុន្តែអត់សូវបានថតទេថ្ងៃណាតនេក៏បានថតចែកជូនបងប្អូនទៅផ្លេចណាបងប្អូនចង់បានពូជល្អពូជសតកំងនៅកសិដ្ឋានពេលទៅកពើតែនេះជូនដល់ផ្លែតែម្ដងគឺពូជអូស្ត្រាលីនិងពូជអាមេរិកអត់ដូចគ្នាណាបងប្អូនមិនចេះតែហៅពូជនេះពូជនោះណាគឺ